សូមអរគុណបាទពីម៉ាថាយពីពុទ្ធ7ខ24ដល់27ដូច្នេះអស់នេះដែលលើកពីរបស់ខ្ញុំទាំងនេះហើយប្រព្រឹត្តតាមខ្ញុំនឹងធៀបអ្នកនោះដូចជាមនុស្សប៉ិនប្រយ័ត្នដែលសង់ផ្ទះខ្លួនលើថ្មរួចភ្លៀងធ្លាក់មកទឹកក៏ជន់ឡើងហើយខ្យល់បក់ប៉ះនៅផ្ទះនោះតែមិនបានរលំទេពីព្រោះបានសង់នៅលើថ្មហើយអ្នកណាដែលឮពាក្យរបស់ខ្ញុំទាំងនេះតែមិនប្រព្រឹត្តតាមអ្នកនោះធៀបដូចជាមនុស្សរងងំដែលសង់ផ្ទះខ្លួននៅលើខ្សាច់វិញរួចភ្លៀងធ្លាក់មកទឹកក៏ជន់ឡើងហើយខ្យល់បក់ប៉ះនៅផ្ទះនោះផ្ទះនោះក៏រលំទៅហើយមានការខូចខាតជាធំព្រះម្ចាស់ចង់ឲ្យយើងយល់ពីសេចក្តីជំនឿដែលយើងជឿចំពោះព្រះដែលយើងមើលអត់ឃើញផ្ទះដែលសង់លើថ្មដែរសង់លើថ្មព្រះម្ចាស់ចង់បង្ហាញពីសេចក្តីជំនឿដែលយើងជឿចំពោះព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទមិនព្រះណាតែទេក៏មិនមែនព្រះឯណាទៀតដែរគឺជាសេចក្តីជំនឿដែលជឿចំពោះព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលព្រះម្ចាស់ទ្រង់អីទ្រង់ជាថ្មដែលបងប្អូនដាក់សេចក្តីជំនឿលើព្រះអង្គយ៉ាងដូចម្ដេចភ្លៀងទឹកជំនន់ខ្យល់មកប៉ះអត់រលំគឺនៅដដែលអត់រង្គើតែបងប្អូនយើងរង្គើឬក៏យ៉ាងណានៅពេលដែលទឹកបានជន់ឡើងហើយនឹងខ្យល់មកប៉ះចេះហើយបានជាចំបើសម្ដែងពីស្រីអាកំបានដែលមកប៉ះនៅក្នុងស្រីជំនឿដែលយើងមិនអាចយល់ដល់លក្ខណៈទី1គឺបងប្អូនពេញចិត្តណាភ្លៀងភ្លៀងនេះជាអ្វីភ្លៀងគឺសំដៅទៅលើព្រះពរនៃព្រះនៅពេលដែលព្រះម្ចាស់បង្អោភ្លៀងមកគឺព្រះពរនៃព្រះបានធ្លាក់មកដល់មនុស្សសុចរិតហើយនិងមនុស្សទុច្ចរិតបានទទួលពរពីព្រះម្ចាស់ទាំងអស់គ្នាគ្រាន់តែមួយដឹងថាព្រះប្រទានឲ្យមួយទៀតប្រកាសថាមិនមែនព្រះឲ្យទេគឺដោយសារកម្លាំងញើសឈាមរបស់ផងគេតែការពិតព្រះបានប្រទានពរឲ្យដល់មនុស្សទាំងអស់នៅលើលោកីយ៍នេះគ្រប់គ្នាបានពរពីព្រះអង្គម្ចាស់តែមួយដឹងមួយមិនដឹងតែព្រោះអីដោយព្រោះគ្មានជំនឿកណ្ដាលបងប្អូនមានជំនឿជឿចំពោះព្រះបងប្អូនដឹងថាព្រះបានដល់ព្រះពរដល់ជីវិតរបស់ផងគេតែជំរុញនៅលោកីយ៍នេះទី2ទឹកជំនន់សំដៅទៅលើអីសំដៅទៅលើសេចក្តីអាក្រក់បានកើតឡើងបងប្អូនចាំនេះជំនន់នៅនោះអីតើអ្វីដែលដែលសម្លាប់ដល់មនុស្សគឺទឹកជំនន់ទឹកជំនន់មកឲ្យតែធ្វើឲ្យមនុស្សត្រូវវិនាសត្រូវបរាជ័យបាត់បង់អស់ជីវិតបាត់បង់អស់ទ្រព្យសម្បត្តិខូចបង់អ្វីអស់រលីងបាត់ពីលើផែនដីដោយសារទឹកជំនន់ចូលបោះមកប៉ះគឺជាការអាក្រក់ដែលកើតឡើងដែលហៅថាជាភ្ជុះសង្ឃរាភ្ជុះដែលពេលសិស្សជីកទូកជាមួយនឹងព្រះម្ចាស់ដែលខ្យល់បានបោះបោះមកជាសេចក្តីអាក្រក់ដែលបានកើតឡើងជាគ្រោះកាចប៉ះពាល់ដល់ជីវិត
្ដីពីគេដូចម្ដេចអ្នកដែលសង់ផ្ទះលើថ្មដាដូចម្ដេចពេលដែលទឹកជំនន់ពេលដែលឃ្លានពេលដែលខ្យល់បក់មកប៉ះគឺមិនរលំឡើយគឺនៅដដែលមែនទេបងប្អូនហើយបងប្អូនអត់រំកើទេបងប្អូននៅជួបដោយសារអីដោយសារមានព្រះដែលគង់កណ្ដាលចិត្តរបស់បងប្អូនបងប្អូនជួបបានដោយសារព្រះអង្គពេលយើងបានពោពីព្រះវិញ្ញាណស្រួលក្នុងសេចក្ដីជំនឿដែលយើងជឿចំពោះព្រះអង្គតែពេលសេចក្ដីអាក្រក់មកប៉ះចំពោះជីវិតយើងធ្វើឲ្យយើងរំកិលធ្វើឲ្យយើងរាថយធ្វើឲ្យយើងមានសេចក្ដីមួយអាក់អន់ស្រពន់ចិត្តនៅក្នុងការដែលយើងជឿចំពោះព្រះដោយព្រោះសេចក្ដីអាក្រក់មកប៉ះនៅក្នុងដំណើរជីវិតពេលនេះបងប្អូនកុំឲ្យភ្លេចពាក្យថាខ្ញុំចាំជានិច្ចបងប្អូនថាសង់ផ្ទះលើថ្មទាំងអស់គ្នាណាបងប្អូនសង់ផ្ទះលើថ្មទាំងអស់គ្នាកុំដោះថយដោះថយខុសពាក្យសម្ដីតែខ្ញុំបានសួរដល់បងប្អូនបងប្អូនត្រូវរឹងមាំជាមួយនឹងព្រះម្ចាស់ទោះអ្វីមកប៉ះដល់បងប្អូនដល់កម្រិតណាក៏ដោយសូមឲ្យបានរឹងជាមួយនឹងព្រះអង្គកុំដោះថយចេញពីព្រះដូច្នេះពេលយើងទទួលពរពីព្រះអង្គសេចក្តីជំនឿបងប្អូនរឹងមែនទេបងប្អូនសេចក្តីជំនឿបងប្អូនបានចម្រើនណាពេលបានពរពីព្រះសប្បាយមានការងារល្អមានទ្រព្យសម្បត្តិមានទីជម្រកមានរបស់របរប្រើប្រាស់មានការសុខសប្បាយក្នុងក្រុមគ្រួសារជំនឿបងប្អូនល្អមែនទេតែដល់ពេលខ្ចង់មកបាបងប្អូនយ៉ាងដូចនេះបងប្អូននឹងរង្គើហើយបងមិនបានសង់ផ្ទះមិនបានសង់លើថ្មបងប្អូនមិនបានជឿចំពោះព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទគឺបងប្អូនប្រកាសជារង្គើក៏ប៉ុន្តែក្នុងការជឿចំពោះព្រះមានលក្ខណៈថែមបន្តិចទៀតដើម្បីឲ្យការនោះបានរឹងមាំនៅក្នុងសេចក្តីពិតដែលយើងបានជឿចំពោះព្រះអង្គពេលសប្តាហ៍នេះសេចក្តីអាក្រក់មិនទាន់សាហាវប៉ុន្មានទេទើបតែតែទួចប៉ុណ្ណោះតែមកប៉ះក្នុងជីវិតបងប្អូនប៉ុន្តែយើងនៅដូចនេះយើងរង្គើខ្លះហើយបងប្អូនយើងរង្គើខ្លះហើយមិនទាន់ដល់កម្រិតមេត្តាទេបងប្អូនត្រូវឲ្យបានរឹងមាំក្នុងសេចក្តីជំនឿមេត្តាពីព្រោះអំណាចអាក្រក់ទៅតាមរៀងរេតាមទីនយោបងប្អូនចេញពីប្រកបពីព្រោះវាដឹងថាអ្នកណាដែលសង់ផ្ទះលើថ្មដាវាធ្វើមិនកើតទេតែបងប្អូនដកចិត្តចេញពីសេចក្តីជំនឿចំពោះព្រះគឺវានឹងទីងបងប្អូនមួយរំពេចជាហើយបានជាបងប្អូនដែលសារសេចក្តីជំនឿដើម្បីយើងបានជួបបានរឹងមាំជាមួយនឹងព្រះរាល់ថ្ងៃកុំឲ្យមានជំនឿចំពោះព្រះម្ចាស់ទៅថ្ងៃបោះសោះមានជំនឿចំពោះព្រះរាល់ថ្ងៃបង្កើនសេចក្តីជំនឿជាមួយនឹងព្រះម្ចាស់គ្រប់ពេលដែលយើងអាចមានជាមួយនឹងព្រះបើជំនឿយើងមិនបានរឹងជាមួយនឹងព្រះអង្គទេបងប្អូនប្រកាសជាឃើញអ្វីផ្សេងនៅក្នុងដំណើរជីវិតនឹងយល់ផ្សេងពីព្រះបន្ទូលដែលបានបើកសម្ដែងឡើងព្រោះជាគំនិតដែលធ្វើបានគិតហើយការនោះក៏បានកើតឡើងទៅតាមអ្វីដែលយើងមិនបានធ្វើតាមចំពោះព្រះតាយ៉ាងណាដែលហៅថាសង់ផ្ទះនៅលើថ្មបងប្អូនអាចឆ្លើយតាមខ្ញុំបានទេសង់ផ្ទះលើថ្មនេះយ៉ាងដូចនេះ
បបាគេសំគេលេងមកបបាមិនទេចំណាយពេលយូរចំណាយពេលយូរអរគុណព្រះដូចជាជំនាញចម្លើយសម្រាប់បងប្អូនតែយើងពេលតែនឹងមើលទៅមកគ្នាបងប្អូនមើលព្រះបន្ទូលម្ដងទៀតនៅក្នុងខ24ដូច្នេះអស់អ្នកណាដែលឮពាក្យរបស់ខ្ញុំទាំងនេះហើយប្រព្រឹត្តតាមបងប្អូនស្ដាប់ហើយនេះអ្នកណាដែលឮពាក្យរបស់ខ្ញុំទាំងនេះហើយប្រព្រឹត្តតាមអ្នកនោះឯងដែលជាអ្នកសង់ផ្ទះនៅលើថ្មគឺអ្នកដែលឮព្រះបន្ទូលព្រះហើយប្រព្រឹត្តតាមបើណាបងប្អូនឮព្រះបន្ទូលព្រះមិនប្រព្រឹត្តតាមមិនមែនជាអ្នកដែលសង់ផ្ទះនៅលើថ្មឡើយទោះបីជាបងប្អូនថាជុំសង់ផ្ទះលើថ្មក៏ដោយបើបងប្អូនព្រមតែលឺអត់ធ្វើតាមព្រះបន្ទូលព្រះមិនមែនជាអ្នកដែលសង់ផ្ទះលើថ្មទេគឺបងប្អូនប្រកាសថាសង់លើដីសាច់វិញប៉ុន្តែអត់ដឹងខ្លួនណាបងប្អូនថាសង់លើដីសាច់ថាសង់លើថ្មដល់ពេលខ្ចោះមករឹងខេអូអរនេះដូចតែបងប្អូនត្រូវគិតហើយពិចារណាត្រូវតែចង់អារម្មណ៍លើព្រះបន្ទូលព្រះបងប្អូនត្រូវពិចារណាគិតឲ្យដិតដល់អស់អ្នកណាដែលឮពាក្យរកបងខ្ញុំទាំងនេះហើយប្រព្រឹត្តតាមបងប្អូនហើយប្រព្រឹត្តតាមជួយឲ្យបងប្អូនបានសង់ផ្ទះនៅលើថ្មបងប្អូនបានរឹងមាំបងប្អូនមិនខូចខាតដែរគឺព្រះទ្រង់ការពារបងប្អូនគ្រប់ពេលឧបសគ្គគ្រប់ពេលគ្រោះកាចមកដល់គ្រប់ពេលអាសន្នដែលមកប៉ះបងប្អូនគឺព្រះទ្រង់ការពារអរយើងបានតែទេគុំគុំជាមួយនឹងព្រះអង្គលើព្រះបន្ទូលព្រះកុំឲ្យគ្រាន់តែឮថាខ្ញុំពេញចិត្តណាខ្ញុំសប្បាយណាស់ខ្ញុំឆ្អែតណាស់តែខ្ញុំកំឡាចិត្តបងប្អូនថាឲ្យប្រព្រឹត្តថាទៅបំពេញនៅពាក្យដែលយើងថាឆ្អែតពាក្យដែលយើងថាស្រីបើកណាបងប្អូនអត់ធ្វើតាមទេអត់ប្រព្រឹត្តតាមទេអ្វីដែលយើងនិយាយគឺត្រកអាចារ្យដូច្នេះការយើងជឿព្រះគឺធ្វើតាមព្រះបន្ទូលព្រះនោះហើយដែលហៅថាជំនឿដែលរឹងមាំតែបងប្អូនឆ្ងល់ពីនេះជឿព្រះគេមកពហិរដូចខ្ញុំដែរប៉ុន្តែគេមិនក៏រើសគួងជាមួយនឹងព្រះតែខ្ញុំដូចជារង្គើគ្រប់ពេលរង្គើតែពេលរឿងអីទីជួនខ្ញុំរង្គើប៉ុន្តែគេបានធួនធ្ងរប៉ុណ្ណោះគេអត់រង្គើគេនៅតែរឹងមាំជាមួយព្រះនេះហើយដែលជាគោលសំខាន់សម្រាប់ជួយបងប្អូននៅថ្ងៃនេះដែលបងប្អូនសម្រេចចិត្តថាសង់ផ្ទះនៅលើថ្មពេលដែលជំនឿបងប្អូនរឹងមាំយើងបាននិយាយថាទោះបើគ្នាគេតាមខ្ញុំនៅតែតាមទ្រង់ពីនេះហើយដែលបញ្ជាក់ពីភាពដែលរឹងមាំនៅក្នុងព្រះបងប្អូនអត់សម្លឹងមើលឆ្វេងមើលស្ដាំទេបងប្អូនសម្លឹងទៅឯព្រះរួតថ្លៃសម្រាប់ជីវិតដើម្បីការពារនៅស្ដីជំនឿនោះឲ្យបានរឹងមាំជាមួយនឹងព្រះដល់ជាទួងព្រះគឺចិត្តបងប្អូនបានពិតប្រាកដបងប្អូនជាលក្ខយល់ព្រះបន្ទូលព្រះពេលបងប្អូនជួបសេចក្តីឈឺចាប់ពេលសេចក្តីមានបានមកប៉ះ
បងប្អូនមានសេចក្តីអំណរវិញដោយព្រោះព្រះបានគង់នៅជាមួយចិត្តបងប្អូនខុសពីគ្រាមុនពេលហើយបងប្អូនដឹងថាខ្ញុំបានសង់ផ្ទះនៅលើថ្មខ្ញុំអត់រង្គើតាមសេចក្តីវិបាកខ្ញុំអត់រង្គើតាមការឈឺចាប់ដែលលោកីបានផ្ដល់មកក្នុងជីវិតខ្ញុំគឺខ្ញុំមានសន្តិភាពនៅក្នុងចិត្តខ្ញុំមានចិត្តស្កប់ស្កល់ដល់ពោពេញដែលខ្ញុំយល់ដឹងជាច្បាស់ថាព្រះបានជួយរំសាយនៅពេលដែលសេចក្តីទុក្ខលំបាកបានមកប៉ះនៅក្នុងដំណើរជីវិតទោះបីជាខ្ញុំជួបប្រទេសនៅរឿងអ្វីក៏ដោយតែធ្វើឲ្យខ្ញុំមានការពិបាកព្រះទ្រង់រំសាយចិត្តខ្ញុំក៏ខ្ញុំបានរួចផុតពីសេចក្តីទុក្ខលំបាកនោះពេលណាបងប្អូនសង្កេតឃើញថាខ្ញុំចូលចិត្តមើលព្រះបន្ទូលចង់រៀនព្រះបន្ទូលថែមទៀតនោះហើយជាការដែលបងប្អូនចម្រើនដល់ក្នុងសេចក្តីជំនឿដែលបានរៀនមកជាមួយនឹងព្រះបងប្អូនមានបំណងចង់ប្រកបជាមួយនឹងបងប្អូនពួកជំនុំអត់ចង់នៅម្នាក់ឯងទេពីព្រោះអីពីព្រោះព្រះម្ចាស់ទ្រង់សព្ទប្រហាទ័យឲ្យអ្នកដែលរៀនមកក្នុងសេចក្តីជំនឿបានចងកងគ្នាពីបងប្អូនធ្វើតាមព្រះបន្ទូលព្រះអត់តាមគំនិតខ្លួនឯងទេមិនមែនបានសុខហើយសង្វឹងតែម្នាក់ឯងនោះឡើយគឺបងប្អូនចែករំលែកទៅដល់អ្នកដែលមិនបានសុខស្រួលឲ្យបានដឹងពីអ្វីដែលប្រទេសបានធ្វើការអស្ចារ្យក្នុងជីវិតដែលយើងឆ្លងកាត់ក្នុងលោកីយ៍នេះបងប្អូនស្រឡាញ់ពួកជំនុំចូលរួមក្នុងការបម្រើព្រះជាជាងគ្រាមកបងប្អូនស្ម័គ្រចិត្តបងប្អូនជួយទូបីការងារទូទីធំក្រៃបងប្អូនជួយក្នុងការបម្រើចំពោះព្រះធ្វើចិត្តបងប្អូនមានសេចក្តីជួលឆេះមានសេចក្តីជឿឆ្អាងក្នុងកិច្ចការងាររបស់ផងព្រះម្ចាស់ដើម្បីដំណឹងល្អរបស់ផងព្រះបានប៉ះពាល់ដល់អ្នកដែរខ្សោយអ្នកដែរល្មើឲ្យបានចម្រើនដែរគឺមិនដួលទៅតាមការអាក្រក់ដែលមកប៉ះជីវិតយើងឡើយអពុរាយការកមកប៉ះយើងគឺគ្មានអ្វីហួសពីពាក្យសម្ដីទេតែយើងប៉ះស្ើតែរាល់ថ្ងៃពាក្យសម្ដីធ្វើឲ្យបងប្អូនអាចដាច់ចេញពីព្រះប៉ុន្តែព្រះទ្រង់ការពារដល់អ្នកដែលធ្វើតាមព្រះបន្ទូលរបស់ផងព្រះអង្គម្ចាស់ឲ្យមានចំពោះរឹងនៅក្នុងព្រះគឺអ្នកនោះរៀនពុះពៀហើយហ៊ានតតាំងនៅអ្វីអ្វីតែរេរៀងផ្លូវរាល់ថ្ងៃដែលបងអះនៅព្រះពោព្រះមិនឲ្យបានមកប៉ះក្នុងដំណើរជីវិតគឺបងអូនពុះពៀបងអូនតតាំងជាមួយបងអូនដឹងថាព្រះនឹងផ្ដល់ព្រះពោមកខ្ញុំនៅពេលដែលខ្ញុំបានចូលទៅចំពោះព្រះប៉ុន្តែបើខ្ញុំមិនបានទទួលខ្ញុំនឹងពុះពៀថែមទៀតដើម្បីទទួលពោពីព្រះអង្គពុទ្ធដឹងជាប្រកបគឺនិយាយព្រះបន្ទូលព្រះនោះបានឈ្នះពីព្រោះព្រះម្ចាស់ទ្រង់តតាំងជំនួសបងប្អូនមិនមែនតតាំងដោយកម្លាំងខ្លួនឯងទេគឺព្រះបានធ្វើការនេះជំនួសយើងបញ្ញាពេលយើងឮព្រះបន្ទូលព្រះយើងបានធ្វើការនោះយើងត្រូវរលឹកដោយព្រោះយើងគិតមិនដែរពីព្រះពរនៃព្រះដែលទ្រង់បានប្រទានមកយើងគិតថាបើគិតតាមគំនិតខ្លួនឯងបានចំណេញជាជាងធ្វើតាមព្រះបន្ទូលព្រះ
បើយើងជឿចំពោះព្រះអត់តាមព្រះបន្ទូលតាមគំនិតខ្លួនឯងគឺយើងនឹងត្រូវខាតបងប្អូននឹងត្រូវរលំគឺបងប្អូនមិនមែនសំទះលើថ្មទេគឺសំទះនៅលើនៃខ្សែពេជ្រគឺបងប្អូននឹងត្រូវខាតបងជាចាស់កាលបងប្អូនអត់ទាន់មានការពិសោធន៍បងប្អូនគិតថាចំណេញតែចំពោះអ្នកដែលមានការពិសោធន៍ទៅបងប្អូនយើងដឹងថាបើអត់ធ្វើតាមរំម្ចាស់យើងនឹងខាតបងតែបងអ្នកខ្លះបាននិយាយថាការថ្វាយចំពោះព្រះអង្គធ្វើឲ្យចិត្តមិនស្រួលធ្វើចិត្តស្ដាយចិត្តអាឡ័យបងប្អូនណាចូលកំឡាចិត្តបងប្អូនថ្ងៃនេះសូមបងប្អូនគិតឲ្យពិចារណាព្រោះជាព្រះបន្ទូលព្រះដែលជួយបងប្អូនបានចម្រើនព្រះបន្ទូលព្រះមិនបានជួយបងប្អូនមានសេចក្តីបញ្ហាឬក៏មានសេចក្តីទុក្ខលំបាកទេជួយបងប្អូនបានចម្រើនឡើងខ្ញុំចង់ជួយដល់អ្នកថ្វាយចំពោះព្រះឲ្យបានកាន់តែចម្រើនថែមទៀតពីព្រោះខ្ញុំមានការពិសោធន៍បងប្អូនខ្លះក៏មានការពិសោធន៍ដូចជាខ្ញុំដែរការដែលយើងមិនបានសង់ផ្ទះនៅលើថ្មនេះយើងគិតថាការថ្វាយទៅព្រះវាខាតដូច្នេះយើងទុកប្រាក់នោះមកប្រើប្រាស់សម្រាប់ដោះស្រាយជីវភាពប៉ុន្តែយើងត្រូវការខូចបងលើអស់ពីការដែលយើងថ្វាយទៅចំពោះព្រះព្រះពោព្រះក៏មិនបានយើងមានបញ្ហាជាច្រើនដែលកើតឡើងនៅក្នុងជីវិតបងប្អូនជួបឧបសគ្គជួបកិច្ចការងារនេះបងប្អូនត្រូវសូមរំម្ចាស់សូមឲ្យរំម្ចាស់បង្ហាញពីការថ្វាយអ្វីដែលត្រូវសមតាមបំណងដែលព្រះទ្រង់សព្វប្រហាទេបើមិនចឹងទេបងប្អូននឹងត្រូវរលំបងប្អូននឹងត្រូវខាតទាំងអស់ការដែលយើងថ្វាយទៅព្រះយើងគិតថាយើងខាតមែនយើងអស់មែនប៉ុន្តែបងប្អូនមានន័យសម្រាប់ជីវិតបងប្អូនបានពោពីព្រះតែបងប្អូនខាតទៅលើការខាតបង់ចំពោះរបស់លោកីដែលបបាក់ចំពោះយើងដែលយើងបង់អស់លើពីការយើងថ្វាយចំពោះព្រះយើងប្រពោព្រះក៏គ្មានទុកសោកក៏កាន់តែខ្លាំងច្រើនឡើងរហូតដល់យើងរលំគ្រែដូចជាផ្ទះដែលសង់នៅលើដីខ្សាច់នោះឯងបងប្អូនហើយចង់បញ្ចប់យើងនឹងដូចផ្ទះនោះឯងយើងត្រូវអះពីប្រមចាស់ថែទៀតដោយព្រោះយើងមិនបានធ្វើតាមព្រះបន្ទូលនៃព្រះព្រះបន្ទូលនៃព្រះជួយកម្លាំងចិត្តយើងឲ្យយើងបានចម្រើនកុំឲ្យប្រឆាំងបងប្អូនត្រូវបណ្ដោយតាមព្រះបន្ទូលនៃព្រះខ្ញុំធ្លាប់មានការពិសោធន៍ច្រើនក្នុងការថ្វាយប៉ុន្តែថ្វាយឲ្យត្រូវបងប្អូនថ្វាយមិនត្រូវទេបងប្អូននៅខាតដែរបងប្អូនខាតដែរបងប្អូនមើលអ្នកលេងឆ្នោតអ្នកដែលចាក់ត្រូវនៅខាតទេបងប្អូនត្រូវយល់អ្នកដែលចាក់ត្រូវលេខគឺមិនដាច់ខាតទេបងប្អូនចង់ភ្នល់ដល់កម្រិតណាខ្ញុំមានភ្នល់ហើយបើថាចាក់ត្រូវខាតខ្ញុំអត់ជឿសោះការថ្វាយទៅចំពោះព្រះដូចនេះបើបងប្អូនថ្វាយត្រូវគឺអត់ខាតទេគឺបងប្អូនបានពោពីព្រះអង្គពោសក់គ្រប់ដែលព្រះម្ចាស់បងអើពីខាងសួរមកហើយបងប្អូនរកគ្នារកជំនួយដាច់ស្ទើរតែមិនបានគឺថាសក់គ្រប់ទាំងអស់ដែលព្រះបានផ្ដល់ឲ្យនៅពេលដែលយើងថ្វាយត្រូវតាមព្រះបន្ទូលនៃព្រះអូនដូច្នេះបើយើងខ្វាយមិនត្រូវយើងខាត
យើងថ្វាយមិនត្រូវយើងសង់ផ្ទះនៅលើដីខ្សាច់យើងត្រូវរលំចឹងហើយបងប្អូនត្រូវពិនិត្យរៀនព្រះបន្ទូលរបស់ម្ចាស់ថែមទៀតខ្ញុំមិនមែនបង្ខំក៏មិនមែនធ្វើឲ្យបងប្អូនមានការព្រួយបារម្ភដែរជាការបងប្អូនសម្រេចចិត្តបងប្អូនចង់បានចម្រើននៅក្នុងការថ្វាយចូលថ្វាយឲ្យត្រឹមត្រូវតាមព្រះបន្ទូលគម្ពីរម៉ាឡាគីសូមបងប្អូនបើកមើលទៅផ្ទះវិញមើលគម្ពីរម៉ាឡាគីចុះនៅក្នុងជំពូក3បងប្អូនបើកមើលមើលហើយមើលទៀតមើលហើយមើលទៀតដើម្បីឲ្យការដែលយើងថ្វាយមានប្រយោជន៍សម្រាប់ព្រះមានប្រយោជន៍ដល់ជីវិតដែលយើងរស់នៅក្នុងលោកីយ៍នេះព្រះបន្ទូលនោះនឹងបង្រៀនដល់បងប្អូនទាំងអស់គ្នាដោយឈប់បើពេលដែលបងប្អូនថ្វាយត្រូវយ៉ាងដូចម្ដេចព្រះពរព្រះបានធ្លាក់មកបងប្អូនអត់ការងារធ្វើបងប្អូនបានការងារពីព្រះម្ចាស់ដែលទ្រង់ប្រទានការងារដ៏ល្អសម្រាប់បងប្អូនបងប្អូនឈឺព្រះម្ចាស់ទ្រង់ប្រោះបងប្អូនហើយបងប្អូនមានសុខភាពល្អឡើងបងប្អូនក្រៀមក្រំបងប្អូនទុកសាបងប្អូនអស់សង្ឃឹមក្នុងជីវិតព្រះហើយបងប្អូនមានសង្ឃឹមវិញដោយព្រោះការដែលបងប្អូនថ្វាយសុំតាមបំណងព្រះតេព្រះព្រះនឹងស្ដីបន្ទោសដល់សត្វទេវឆានដែលមកបំផ្លាញអ្វីនៅក្នុងជីវិតរបស់បងប្អូនបងប្អូនណាបើព្រះបំផ្លាញដល់សត្វទេវឆានដែលមកបំផ្លាញរបស់ដែលយើងមានគឺបងប្អូនត្រូវសល់មែនទេយើងខូចខាតដល់ព្រោះសត្វទាំងអស់នោះវាមកបំផ្លាញតែពួកការអាក្រក់មកប៉ះពាល់ក្នុងជីវិតយើងបងប្អូនថ្លៃទៅព្រះទីទួយនេះបងប្អូនខាតបង់ទៅលើរបស់លោកីច្រើនណាស់រាល់ថ្ងៃដែលបងប្អូនចំណាយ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 ដោយសារយើងបាត់ប្រពោលរបស់ផងព្រះថ្ងៃនេះព្រះបន្ទូលព្រះកំឡាចិត្តបងប្អូនដែលបងប្អូននិយាយថាខ្ញុំសង់ផ្ទះលើថ្មដូចជាឲ្យប្រកាសជាសង់លើថ្មកុំឲ្យសង់លើដីខ្សាច់ថាសង់លើថ្មយើងត្រូវរលំដូច្នេះយើងថ្វាយដល់ព្រះម្ចាស់ដោយអេតាឡៃដោយអេតស្តាព្រះម្ចាស់ទ្រង់នឹងបំពេញនៅសេចក្តីសន្យារបស់ផងព្រះម្ចាស់មិនអើយបងប្អូនខកបំណងឡើយបើបងប្អូនមិនជឿខ្ញុំសួរអ្នកដែលមានការពិសោធន៍នៅក្នុងការថ្វាយនេះចុះបងប្អូនយើងតែមកអង្គុយទីនេះទាំងអស់គ្នាបងប្អូនយើងតែថ្វាយត្រូវតាមបំណងព្រះតេព្រះគឺព្រះម្ចាស់ចម្រើនបងប្អូនតបងប្អូនជាបរិបូរពីតាមបងប្អូនទឹកទន់នៅក្នុងការថ្វាយនេះណាប៉ុន្តែដល់ពេលឥឡូវបើមិនបានថ្វាយគឺបងប្អូននៅមិនសុខខ្ញុំប្រាប់ដល់បងប្អូនបងប្អូនមិនបានថ្វាយទៅចំពោះព្រះគឺបងប្អូននៅមិនសុខនៅក្នុងដំណើរជីវិតគឺបងប្អូនប្រកាសជាដូចខំប្រឹងប្រែងធ្វើយ៉ាងណាដើម្បីឲ្យមានតង្វាយថ្វាយចំពោះព្រះដើម្បីជាសេចក្តីអំណរដល់ជីវិតជាសេចក្តីដែលព្រះបានបោះយើងរួចពីបន្ទុកបញ្ហាដែលគៀបសង្កត់នៅលើជីវិតដែលយើងរស់នៅលើលោកីយ៍សុខនេះមិនមានអ្នកថាបងប្អូនសប្បាយអត់មានទុក្ខទេបងប្អូនមានទុក្ខប៉ុន្តែព្រះទ្រង់ជួយដោះទុក្ខរបស់បងប្អូននៅពេលដែលបងប្អូនមានសេចក្តីទុក្ខម្បាក់កើតឡើងនៅក្នុងក្រុមគ្រួសារនេះនៅក្នុងកូនចៅនេះក្រៃនៅលើប្រទេសនេះនេះនៅលើប្រពន្ធនេះក្រៃគឺព្រះទ្រង់ជួយព្រះទ្រង់ជួយពួកឯងពីព្រោះយើងដាក់សេចក្តីជំនឿយើងនៅលើថ្មតាទៅលើអង្គព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដែលទ្រង់សន្យាថាទ្រង់នឹងយាងមកជួយដល់រាជរងឲ្យរួចផុតពីសេចក្តីហានិភ័យនៅលើលោកីយ៍នេះព្រះជួយឲ្យយើងបានចម្រើនហេតុអីក៏យើងដកចេញពីព្រះអង្គហេតុអីក៏គំនិតនេះទីងរបស់ដែលយើងត្រូវបានសេចក្តីចម្រើនសម្រាប់ជីវិតទៅខូចខាតទៅវិញបងប្អូនហើយគូស្ដាយមែនទេខ្ញុំគិតមើលការដែលខ្ញុំថ្វាយទៅដល់ព្រះ
អាការខូចខាតដែលខ្ញុំបានថ្វាយទៅព្រះនោះវាអស់ច្រើនណាស់បងប្អូនហើយបងប្អូនគិតមើលការដែលបងប្អូនបង់ថ្លៃអ៊ីនស្រ៉ែនណាថ្លៃណាស់មែនទេហើយកាលណាយើងមានគ្រោះថ្នាក់ម្ដងវាចេះតែឡើងយើងឡើងឡើងណាស់ខ្ញុំអរគុណព្រះខ្ញុំមកនេះ30ឆ្នាំហើយខ្ញុំមានគ្រោះថ្នាក់ដែរប៉ុន្តែអត់ដែរខុសទេខ្ញុំត្រូវរហូតព្រះម្ចាស់ក្នុងការពារចេះដល់ខ្ញុំអត់បងខានទៅលើអ៊ីនស្រ៉ែននោះច្រើនទេខ្ញុំមានលុយលែងថ្លៃទៅដល់ព្រះហើយខ្ញុំបានពោពីព្រះម្ចាស់ដែលខ្ញុំសន្យាថានឹងការពារបងប្អូនសូមអរលុយដែលខ្ញុំត្រូវថ្លៃទៅអ៊ីនស្រ៉ែនដែលយើងទៅទេខ្ញុំថ្លៃទៅព្រះខ្ញុំបានពោពីព្រះអត់ខាតអីទេបងបងប្អូនសប្បាយព្រះទ្រង់ចម្រើនសេចក្តីជំនឿបងប្អូនកាន់តែរឹងមាំឡើងចំណែកកណ្ដាលយើងជួលពីការថ្វាយដែលគម្ពីរម៉ារាគីបាញ់បើសំដែងបងប្អូនមើលហើយមើលទៀតបងមិនយល់សួរមកដល់ខ្ញុំមើលហើយមើលទៀតបងប្អូនធ្វើតាមចុះបងប្អូននឹងបានទទួលការការពារពីព្រះម្ចាស់យ៉ាងធំធេងពីការខូចបងនៅលើទ្រព្យសម្បត្តិដែលយើងមាននៅលើលោកនេះទ្រង់ការពារមិនឲ្យបងប្អូនត្រូវបាត់បង់ហើយពីសារបងប្អូនណាក៏សុយព្រះបន្ទូលថ្ងៃនេះដែលបងប្អូនសន្យាដែលបងប្អូននិយាយថាសំពះលើថ្មសូមឲ្យពិតប្រាកដកុំឲ្យគ្រាន់តែលឺសូមធ្វើតាមព្រះបន្ទូលព្រះសូមព្រះម្ចាស់ប្រទានពរ